เปลี่ยนព្រះសិរីគ្រឿងសម្បើមយសស័ក្តិរបស់មនុស្សខ្មែរសម័យបុរាណក្រៅអំពីគ្រឿងរាជកកុធភណ្ឌជារតនសម្បត្តិដែលពុំអាចខ្វះបានរបស់អង្គព្រះមហាក្សត្រក្នុងនគរខ្មែរហើយយើងឃើញថានៅមានគ្រឿងប្រកបព្រះយសមួយសម្រាប់ទៀតដែលព្រះករុណាជាអម្ចាស់ជីវិតដង្កល់លើត្បូងស្ដេចបានតាំងនិងចាត់ទុកថាជាគ្រឿងញ៉ាំងព្រះយសឲ្យប្រសើរឧត្តមឧត្តមរបស់មនុស្សខ្មែរបុរាណដែលមានបណ្ដាស័ក្តិខ្ពង់ខ្ពស់គ្រឿងទាំងនោះត្រូវបានគេសន្មតហៅនាមថាពានព្រះស្រីឬព្រះពានស្លាមលូនៅក្នុងក្បួនរាជសព្ទខ្មែរបុរាណពាក្យព្រះស្រីត្រូវបានអស់លោកបណ្ឌិតអ្នកប្រាជ្ញខ្មែរយើងលោកប្រើហៅសំដៅទៅលើស្លាមលូដែលជាប្រភេទរុក្ខជាតិសិរីមង្គលនិងចាំបាច់បំផុតសម្រាប់ពិធីផ្សេងក្នុងវិធីជីវិតប្រចាំថ្ងៃរបស់ប្រជាជនខ្មែររុក្ខជាតិមង្គលទាំងនោះត្រូវបានគេដាក់តាំងតម្កល់យ៉ាងមានរបៀបរៀបរយនៅលើពានធំមួយដែលធ្វើអំពីមាសសុទ្ធឬប្រាក់មានរំលេចក្បាច់រចនាយ៉ាងល្អិតឆ្មារឬមានដាំត្បូងពណ៌តាមបែបទំនៀមចូលចិត្តរបស់មនុស្សខ្មែរផងក៏សឹងតែមានជាទូទៅពានព្រះស្រីដែលជាគ្រឿងធ្វើឲ្យសម្បើមយសស័ក្តិរបស់ព្រះមហាក្សត្រខ្មែរច្រើនតែស្ថាបនាឡើងអំពីមាសនិងមានច្រើនមុខស្អេកស្កះរីបើសម្រាប់ក្រុមក្សត្រាក្សត្រីក្រុមស្ត្រីព្រះញាតិឬក្រុមសេនាបតីមន្ត្រីខ្ញុំព្រះរាជការខ្មែរមានប្រើតិចឬច្រើនដរាបណាតែព្រះមហាក្សត្រស្ដេចសពព្រះរាជហឫទ័យប្រទានឲ្យប្រើតែប៉ុណ្ណោះក្នុងសង្គមរស់នៅរបស់មនុស្សខ្មែរបុរាណជាពិសេសនៅពេលដែលឆាកព្រះឆាយាឬថតរូបគេអាចមើលដឹងបានថាព្រះញាតិអង្គណាឬមន្ត្រីខ្ញុំព្រះរាជការរូបណាមួយមានព្រះយសនិងយសស័ក្តិតូចឬធំក៏គេអាស្រ័យមើលដឹងបានដោយងាយគឺដោយសារតែសម្គាល់លើគ្រឿងតាំងពានព្រះស្រីនោះឯងបើក្រុមព្រះញាតិអង្គណាឬមន្ត្រីខ្ញុំព្រះរាជការរូបណាមួយដែលមានព្រះយសឬយសស័ក្តិបរិបូរណ៍ខ្ពង់ខ្ពស់គេរមែងតែងឃើញថាមានតាំងគ្រឿងពានព្រះស្រីនេះច្រើនសន្ធឹកសន្ធាប់នៅលើតុរីចំពោះជនដែលមានយសស័ក្តិតូចទាបវិញគ្រឿងប្រកបយសស័ក្តិទាំងនោះក៏តិចតូចទៅតាមយសស័ក្តិរបស់ពួកគេដែរចំណែកឯខ្លះទៀតមានត្រឹមតែប្រអប់ម្លូស្លាឬកន្ធោស្ដោះទឹកមាត់ដែលសាងអំពីប្រាក់ឬស្ពាន់ដែលជារង្វាន់របស់ព្រះករុណាស្ដេចបានប្រទានឲ្យក៏គេពុំដែលរំលងនឹងលើកយកមកតាំងបង្ហាញសម្ញែងជាយសស័ក្តិរបស់ពួកគេដែរចំពោះព្រះរាជទំនៀមក្នុងព្រះបរមរាជវាំងខ្មែរគ្រឿងពានព្រះស្រីប្រកបព្រះយសរបស់ព្រះមហាក្សត្រនេះគេតែងតែរៀបចំដាក់តាំងបង្ហាញក្នុងវេលាដែលមានព្រះរាជពិធីបុណ្យដែលប្រារព្ធធ្វើឡើងក្នុងព្រះទីនាំងមហាប្រាសាទទេវាវិនិច្ឆ័យឬពេលដែលលួងស្ដេចចេញទទួលបដិសណ្ឋារកិច្ចអិសរជនអន្តរជាតិធំរូបណាមួយដែលជាទូទៅគេតែងតែសង្កេតឃើញថាមានដាក់តាំងគ្រឿងពានព្រះស្រីនេះនៅគៀកនឹងព្រះសុវណ្ណកោចឆៈពោលគឺកៅអីអង្គុយរបស់លួងពុំដែលអាក់ខានឡើយដែលគ្រឿងទាំងនោះរួមមានដូចជា 1. ពានព្រះស្រីឬពានស្លាមលូ 2. ព្រះលមឬប្រអប់ធ្វើអំពីមាសសម្រាប់ខ្ចប់ថ្នាំចុក 3. ព្រះឈុតប្រអប់សម្រាប់ឈើគូស 4. ព្រះសុពន្ធស្រីកន្ធោតូចសម្រាប់ស្ដោះទឹកមាត់ 5. ព្រះសុពន្ធរាជកន្ធោធំសម្រាប់ស្ដោះទឹកមាត់ឬតម្រូវការផ្សេង 6. ព្រះសុវណ្ណភឹងគាឬព្រះតៅគឺកំសៀវឬគុនឌីមាសសម្រាប់ដាក់ទឹកសម្រាប់សោយ 7. ព្រះស្នោទក់ឬព្រះតក្សណោទក់ពោលគឺគ្រឿងសម្រាប់ច្រូចទឹកនិង 8. ព្រះកនិច្ឆាព្រះភ័ក្ត្រគឺកន្សែងសម្រាប់ជូតមុខរីឯរាជសព្ទដែលតាក់ទងទៅនឹងពាក្យព្រះស្រីឬស្លាមលូដែលយើងគួរដឹងបន្ថែមនោះរួមមានព្រះស្រីខ័ណ្ឌជាស្លាកាត់ឬស្លាក្រកដែលមានផ្លែស្លាខ្ចីបកសម្បកចេញរួចនិងកាត់ទទឹងជាកង់ស្ដើង
ហើយហាលឲ្យស្ងួតព្រះស្រីជីបស្លាជីបឬម្លូបៀកស្លាបៀកជាម្លូស្លាដែលបៀកដោយកំបោរហើយរមូរចងនិងមានស្លាថ្នាំដាក់មកជាមួយផងព្រះស្រីតំពុលឬស្លាតំពុលជាផ្លែស្លាដែលទុំហើយផ្អាប់ទុកឲ្យរលួយសម្បកព្រះស្រីសុកាឬព្រះស្រីសុកគឺជាស្លាស្នឹងស្លាដែលទុំសាច់ហើយស្ងួតព្រះស្រីចនៈគឺស្លាបុកឲ្យល្អិតម៉ត់និងព្រះស្រីសួងដែលជាបារីឬថ្នាំចុកដែលពុំអាចខ្វះបាន